ពេញហេតុព្រះសេនុតែម្ដងពាក់ព័ន្ធនឹងការជួញដូរអាវុធខុសច្បាប់បាទលោកជួននៅរិនស្នងការនគរបាលខេត្តព្រះសេនុបានរៀបចំធ្វើសន្និសីទបាទសារព័ត៌មានស្ដីពីការប្រើប្រាស់និងជួញដូរអាវុធខុសច្បាប់ព្រមទាំងវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសបានជាបន្តបន្ទាប់ដោយមិនបន្ធូរដៃបាទនៅស្នងការដ្ឋាននគរបាលខេត្តព្រះសេនុតែម្ដងបាទការសន្និសីទផ្សាយនេះធ្វើឡើងក៏ដើម្បីផ្សព្វផ្សាយដំណឹងឬព័ត៌មានជូនសាធារណជនឲ្យបានយល់ពីការខិតខំនិងយកចិត្តទុកដាក់ថែរក្សាសុវត្ថិភាពសន្តិសុខជូនប្រជាពលរដ្ឋភ្ញៀវទេសចរនិងអ្នកវិនិយោគនៅក្នុងខេត្តព្រះសីហនុស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពផងដែរ ខ្ញុំសូមអបអបសាទរលោកស្នងការជួននរិនបាទដែលមានស្នាដៃល្អដើម្បីបង្ក្រាបដើម្បីរឹតបន្តឹងភូមិឃុំមានសុវត្ថិភាពប៉ុន្តែនៅកន្លែងខ្លះក៏សូមឲ្យលោកស្នងការពន្យល់និងពង្រឹងភូមិឃុំមានសុវត្ថិភាពកន្លែងខ្លះមានពួកចិន កັບដាវទួញកំភ្លើងរត់ចិត្តស្រេកស្រាច់ពីមុននេះណាបាទឥឡូវដូចស្ងាត់ដែរបាទបន្ទាប់ពីមានការរឹតបន្តឹងមកណាកាលមុនណាអត់បានទេហឺជួយឡានមកទួញកំភ្លើងបាញ់មកប្រើបងគេតន់គ្រាន់គេមិនតន់ស្លាប់មានតែប្រហែលខែមុនដូចជាមួយឆ្នាំមុនណាធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋយើង របៀបនេះខ្ញុំគ្រប់គ្រងលោកជួននរិនដែលជាស្នងការនគរបាលខេត្តព្រះសីហនុបាទខ្ញុំគ្រប់គ្រងពេញទំហឹងនៅចម្រិតការកុំបន្ធូរដៃជន់បង្កកុំថាឡើយជន់បរទេសក្មេងឯងក៏ដោយឲ្យតែប្រព្រឹត្តបទល្មើសចាប់បៃខ្នោះកសាងសំណុំរឿងបញ្ជូនទៅតុលាការបាទគាត់ប្រើប្រាស់អាវុធខុសច្បាប់បាទគាត់ប្រើគ្រឿងញៀនបញ្ជូនប៉ុន្តែសុំមួយ ប្រជាពលរដ្ឋបានប្រាប់អង្គភាពសាព័ត៌មានថារដ្ឋសមត្ថកិច្ចបង្ក្រាបគ្រឿងញៀនខូចបាទនេះប្រជាពលរដ្ឋបានប្រាប់កន្លែងខ្លះគ្នាអត់ដឹងរឿងផងដុកអ្នកជួយដោះគ្រឿងញៀនអត់ដឹងអើថាម្ល៉េះគ្នាហត់ទៅដុកបាទមិនចឹងបាទហត់ទៅដុកខ្ញុំនិយាយនេះខ្ញុំមិននិយាយនៅខេត្តព្រះសីហនុទេខ្ញុំនិយាយនៅឯរាជធានីភ្នំពេញ គាត់ជាអ្នកម៉ូតូដុកដល់ចាប់គ្នាយកទៅទាំងម៉ូតូយកអីទាំងអស់សន្លប់យកលុយគ្នាបញ្ជូនទៅកមួយកពីរកបីមិនដឹងអត់ទេមកវិញគាត់រៀបការមកថាសមត្ថកិច្ចទីលុយគាត់បើអត់មានលុយកសាងសំណុំរឿងទៅតុលាការហើយគ្នាមិនភ័យណាដល់ដឹងរឿងអីសោះបាទហើយមួយទៀតរឿងពិនិត្យទឹកនោមបាទ រឿងពលិតទឹកនោមពាក់ព័ន្ធនឹងរឿងក្មេងសិស្សសាលាដេញកាប់គ្នាហើយគ្នានោះជានិស្សិតដែលជាសិស្សដែរនោះមកទិញទឹកក្រូចបែរទៅសមត្ថកិច្ចនៅខណ្ឌពោធិ៍សែនជ័យពួតគ្នាចាប់យកទៅទាំងអស់រួមសំនឹងក្មួយប្រុសម្នាក់នោះដែលគ្នាអត់មានអីទាំងអស់រហូតម្ដាយឪពុកអះអាងថាកូនគាត់ជាសិស្សល្អជា គេហៅថាជាបុគ្គលល្អចង់និយាយថាភាសាមួយម៉ាត់ជាបុគ្គលល្អលោកអាចារ្យឆ្អុយជាបុគ្គលល្អមិនដែលប្រើប្រាស់គ្រឿងញៀនទៅណាទៅណីវាចៃដន្យគេពតទៅទៅឲ្យគេពិនិត្យទឹកនោមសមត្ថកិច្ចនៅពោធិ៍សែនជ័យថាអស់ប្រដាក់ពិនិត្យទឹកនោមបាត់ហើយចាំឲ្យទៀតបើគ្នាអះអាងគ្នាកត់កណត់ហេតុហើយហើយបើយើងធ្វើជាមន្ត្រីបើគ្រាន់តែកដាស់ អាស្អីប្រអប់ពិនិត្យទឹកនោមមួយដបឬក៏មួយប្រអប់ទូចនឹងបើវាអត់មានបំទេលហ្វូនមកTNM ខ្ញុំឧបត្ថម្ភ 20 ដើម្បីសម្រួលឲ្យបុគ្គលគ្នាអត់មានប៉ះពាល់អីទាំងអស់ឲ្យគ្នាទៅផ្ទះវិញកុំទុកគ្នារហូតដល់ជិតម៉ោង 2-10 នេះកុំតែមានការអន្តរាគមន៍ពិសេសពីអ្នកស្និទ្ធស្នាលពីមន្ត្រីនគរបាលដែលធ្លាប់បម្រើការងារនៅក្នុងខណ្ឌពោធិ៍សែនជ័យនឹងទេបើអត់
dương bị chia bớt sao mang tình giấy cho môi một trai ở nhà thôi bạch bản bắt ban tê mình chẳng bà ở lớp chung với những đi nhóm xong lớp thực chất nè một trai na đại thưa lò bàn tay chồng chưa một trai môi chồng nuôn tôi đại thưa ở ba bò kết từ chưa đòn một trai nó cô ba đại không ăn được vót bầm ra bị chia bớt vì biên tràn vì miền tây chỉ là trò bà chả ra cho nhung khơi mà bà chả bán là lời ní khơi thả là o hay bà hãy bà bà ôn dương có trời tay cực cho bà chả ra cho đài bà một trời chả ra cho ná phơ là mất khó vì chi chỉ biết telephone mà ông ở phía xa bò ở miền tờ lại bà đó ấy bà tờ lại bà đó mất chăng bà bà ôn bà Provida tức spring thông mà chết, miễn xa thiệt rãi bị thông mà chết chung nuôi đào sọc cập hiếp, nâng trợ bán tư squat tổng đá ẩn trại chết. ISO 9001 2015, ISO 22001 2017, HACCP, nâng GMP, Provida tức spring sọc cập hiếp.